បាទសួស្តីបងប្អូនជាមន្ត្រីបាទឥឡូវតម្លើងរហាត់ទឹកថែមមួយទៀតបងប្អូនបាទមួយថ្ងៃមុនគាត់ដាក់មួយហើយបងប្អូនបាទត្រីគាត់លេងងាប់លេងអីបាទឥឡូវគាត់មានស្រះនៅសល់ស្រះ2 3ទៀតគាត់ដាក់មួយទៀតបងប្អូនបាទស្រះមួយនេះងាប់ច្រើនបងប្អូនបាទឥឡូវដាក់មួយទៀតបាទដាក់ដល់កណ្ដាលបងប្អូនបាទនេះស្រះគាត់មួយទៀតក្រុមការងារតម្លើងនេះបាទយើងដាក់ទូជាទូភ្លើងកំណត់ដើរស្វ័យប្រវត្តិរបស់វាបងប្អូនបាទដើរស្វ័យប្រវត្តិបងប្អូនបាទដាក់តែម្ដងទៅបងប្អូនបរៀនពីប្រើប្រាស់ថែទាំជួសជុលและងាយស្រួលបងរហ័សក្រុមការងារកំពុងដាក់នៅបាទនេះដំណើរការមកហើយបងប្អូនបាទដំណើរការនេះដាក់មួយនៅហ្នឹងបងប្អូននេះហើយដីនោះទៀតនោះខាងនោះបាទខាងនោះដាក់រហ័សមួយទៀតបងប្អូនបាទអញ្ចឹងដាក់ពីរកាលពីប្រហែលថ្ងៃមុនដាក់មួយបងប្អូនដាក់ថែមមួយទៀតបងប្អូនបាទតោះឥឡូវយើងទៅមើលរហ័សចាស់បងប្អូនរហ័សចាស់នេះរហ័សចាស់នេះបាទនេះរហ័សចាស់ហើយដល់ថ្មីវានៅក្នុងនោះវិញបងប្អូនបាទនៅក្នុងនោះចិត្តផ្ទះរោងនោះបាទបាទនោះហើយនោះហើយតែខ្ញុំលក់ឆ្អល់បងប្អូនបាទហ្នឹងហើយចឹងឡើងរហ័ស2បាទស្រាគាត់ចិញ្ចឹមច្រើនអញ្ចឹងងាប់តែមានការត្រីងាប់គឺយើងត្រូវតែដាក់រហ័សចឹងបងប្អូនបាទពីកម្មថយការងាប់បងប្អូនបាទរុំគាត់ថាមកគាត់ថាបើថាអត់មានងាប់សោះហ្មងគាត់ដាក់រហ័សហើយបងប្អូនបាទទឹកខ្លាំងបងប្អូនបាទទឹកឡើងខ្លាំងបងបាទនេះរហ័សចាស់នេះបងប្អូនបាទរហ័សឡើងមកមុនមុនមិនចាស់មកបងថ្មីដែរបងតែទៅដល់ពេលអាងនោះងាប់ទៀតយើងតម្លើងរហ័សមួយទៀតបាទបងប្អូនបាទនេះរហ័សនេះគឺដើរស្វ័យប្រវត្តិបងប្អូនបាទដើរវាឡងយប់ឡើងបងប្អូនបាទនេះអារ៉ាត់ថ្មីតម្លើងវិញបាទតម្លើងហើយនេះបាច់ទឹកខ្លាំងមែនទេបងប្អូនបាទលោកហ្មងបងប្អូនត្រីបាទគាត់ចំត្រីចកាបងប្អូនបាទវាត្រីត្រីប្រាត្រីអីត្រីដៃអីអត់សូវងាប់បើត្រីចកាងាប់ឃើញបងប្អូនចិត្តតែប្រមូលផលបងប្អូនបាទ1គីឡូបើយើងលក់សិតតែ1គីឡូ3000 10000បងប្អូនងាប់ម្ដងដល់40 40គីឡូបងប្អូនបាទមួយថ្ងៃមកងាប់ច្រើនណាបាទអញ្ចឹងដាក់ហាត់ទឹកទៅគឺអត់មានងាប់ទេបងប្អូនបាទមានងាប់ទេបាទអញ្ចឹងគឺចំណេញច្រើនបងប្អូនបាទអរគុណសម្រាប់